ូចណាថ្មសលៀងតែស្អាតណាសាច់ស្អាតទូតម៉មតូចណាស់ថ្មសលៀងតែស្អាតណាសាច់ស្អាតទូតម៉មតូចណាស់ថ្មសលៀងតែស្អាតណាសាច់ស្អាតទូតម៉ម